ថ្ងៃមកបង្ហាញពីកូនកដូបបាទកូនកដូបនេះញាស់បាន3ថ្ងៃហ្នឹងបងប្អូននេះបាទអញ្ចឹង3ថ្ងៃក៏បាទច្រើនចេញមកនេះបាទអញ្ចឹងកន្លែងវាមិនលុបដល់ពេលមិនលុបអញ្ចឹងកដូបវាអត់សូវញាស់វាយឺតបងប្អូនបាទបើមិនជាក្តៅបាទក្តៅចេញមកបាទនេះវាត្រជាក់អញ្ចឹងវាមិនសូវជាញាស់ចេញមកច្រើននេះបាទនេះនេះ ពងកដបជាទូទៅយើងវាញាស់វាអាចចាប់ញាស់ពីថ្ងៃទី8ទី8ទី9បាទទី8ទី9គឺចាប់ដើមញាស់ហើយហើយដល់ពេលថ្ងៃណាញាស់ចេញមកហើយញាស់ចេញមកហើយគឺរយៈពេលយ៉ាងយ៉ាងយ៉ាងតិច5ថ្ងៃក៏យ៉ាងយូរ6ថ្ងៃគឺអស់ហើយបងប្អូនបាទហ្នឹងហើយវាអស់ពីអស់ពងទៅដែលទៅញាស់ណាបាទ អញ្ចឹងយើងនិយាយចាប់ពីថ្ងៃដែលវាញាស់ថ្ងៃវាញាស់បាទមួយថ្ងៃថ្ងៃដាក់ពងណាអញ្ចឹងថ្ងៃថ្ងៃវាញាស់ដូចថាថ្ងៃទី1ទៅចេញ1 2 1 2អញ្ចឹងអាហ្នឹងបាទវាធម្មតានឹងដល់ពេលចូលថ្ងៃទី3ច្រើនតិចថ្ងៃទី2ច្រើនតិចថ្ងៃទី3ច្រើនតិចបាទហ្នឹងហើយរហូតដល់ថ្ងៃទី5ទី4ទី5ទី6អាហ្នឹងបានវាបាទបាទច្រើនហើយអស់ហ្មងបាទហ្នឹងហើយនេះគឺទៅថ្ងៃទី3មុននេះបាទថ្ងៃទី3ក៏បានច្រើនដែរប៉ុន្តែបាននេះវាទៅមកលុប បាទហើយមកលុបបន្តិចបើសិនថ្ងៃវាអាចចេញច្រើនជាងនេះបាទហើយជាមួយកន់កិលដាក់មកកន្លែងថ្ងៃមួយថាវាអាចវិវត្តទៅយ៉ាងម៉េចយ៉ាងម៉េចទៀតបាទចាំទស្សនាបន្តទៅទៀតបាទនឹងតែលឹកចេកក៏នៅរៀងស្ទើរប៉ុន្តែរៀងច្រើនតិចមកកុំឲ្យវាតិចយ៉ាងពេកវាតិចវាមិនស៊ីទេប៉ុន្តែនេះគេដាក់យកក្លិនបងដាក់យកក្លិនបាទកដោប៉ុន្តែដល់ពេលវាមានក្លិនវាចេះទុំយូរទៅវាចេះវាចេះស៊ីហើយបាទហើយនេះទុំស៊ីមកនេះបាទនេះ នេះចោលចន់ទិញស៊ីនេះបាទបាទហើយជាវាអានេះកុំកុំដាក់អញ្ចឹងនេះដូចនេះជាវាទីទួយណាកុំដាក់ផ្ទាំងអញ្ចឹងនេះចាំមួយក្រោយចាំប្រាប់បើដាក់ជាបាទតែអត់ជានេះតែជាដូចយ៉ាងវាស៊ីបងប្អូននេះជាទីទួយចេះបាទជាចេះស៊ីបាទពេលដាក់ផ្ទាំងចេះដាក់មកអត់អត់អត់ស៊ីបងវាអត់ខំកើតណាបាទវាអត់ស៊ីនេះវាកន្លែងទុំឃើញបាទកូនគ្រប់ទូជាផងបាទហើយទុំចេញទៀតបងប្អូននេះ ទំចេញមកនេះចាំមើលខ្ញុំវាដាក់កន្លែងថ្ងៃមកថាវាលោតចេញមកខ្លាំងអត់នេះទំចេញសសរទុយមកនេះទៀតនេះនេះទំចេញមកទៀតបាទនេះព្រោះថ្ងៃថ្ងៃទី3អញ្ចឹងវាអាចចេញខ្លាំងនេះបាទនេះអសសរទុយនេះទំចេញមកនេះវិញបាទចេញមកនេះសសរណាចឹងបងប្អូនត្រូវចាំថ្ងៃដែលទឹកញាស់មកគឺញាស់ថ្ងៃទី1ទី2ទី3គឺគឺខ្លាំងថ្ងៃទី3នេះដែលញាស់ខ្លាំងជាងគេបាទថ្ងៃទី3ញាស់ខ្លាំងជាងគេ តបមកទី4ទី5ទី6គឺអស់បាទអស់នឹងអរគុណបងប្អូនបង្ហាញប៉ុណ្ណេះសិនចាស់បាទចាំជួបវីដេអូក្រោយទៀតសូមអរគុណ។